វគ្គទី15ជាប់គុកព្រោះស្មោះត្រង់ការដើររកផ្ទះលោកអុកញ៉ាសម្បូរសម្បត្តិនោះមិនជាការលំបាកអ្វីឡើយព្រោះផ្ទះទាំងអស់ដែលស្ថិតនៅតាមវិធីវេដងសពសឹងតែមានលេខរៀងទាំងអស់សំឈួររេរានៅខាងមុខមាត់ទ្វាររបងហើយសម្លឹងមើលទៅក្នុងផ្ទះពលលឿអតិសនីក្នុងផ្ទះនៅភឿច្រាលរន្ទាលនោះឡើយហើយមានមនុស្សបម្រើដើរចុះឡើងទៅមកអាណាខេតនៃផ្ទះនេះធំទូលាយហើយគូផ្ទះសង់ទាន់សម័យឈួររេរាមួយសន្ទុះសំក៏កាត់ចិត្តដើរចូលទៅក្នុងផ្ទះសំបានជួបនឹងស្រីបម្រើម្នាក់ក្នុងខណៈដែលដើរទៅដល់មាត់ចំដើសំលើកដៃសំពះហើយសួរនាងដោយពាក្យសម្ដីដ៏សុភាពថាអត់ទោសអ្នកលោកអង្ញានិងលោកស្រីនៅឬទេចាស់នៅលោកទៅនឹងត្រឡប់មកដល់ផ្ទះវិញអំបញ្ញមិញឯងបងឯងមានការអ្វីឬសូមអ្នកទៅជម្រាបលោកបន្តិចបានឬទេថាខ្ញុំមកសំជួបនឹងលោកដោយមានធុរៈតខ្លួនមើលទៅលោកដូចជាមិនអោយជួបទេស្រីបម្រើនោះនិយាយឡើងព្រមទាំងសម្លឹងមើលមុខនិងខោអាវរបស់សំលោកកំពុងតែមួម៉ៅខ្លាំងណាស់ព្រោះលោកត្រូវពួកអ្នកលេងឆក់យកកាបូបពីល្ងាចមិញនេះឯងបានចឹងស្រួលហើយសំនិយាយហើយសាច់ឡើងសំអ្នកចូលទៅជម្រាបលោកថាអ្នកលេងដែលបានឆក់កាបូបប្រាក់របស់លោកនោះគឺរូបខ្ញុំនឹងឯងស្រីបម្រើឈួរសាឡាងកាំងហើយសម្លឹងមើលមុខសំដោយសេចក្តីងឿងឆ្ងល់មួយសន្ទុះក្រោយមកទើបអ្នកពោលថាចាស់បើអញ្ចឹងស្រួលហើយខ្ញុំនឹងចូលទៅជម្រាបលោកឥឡូវហ្នឹងស្រីបម្រើនោះក៏ឡើងទៅលើផ្ទះវិញយ៉ាងរួសរាន់ខណៈនោះលោកអង្ញានិងលោកស្រីដែលទើបតែត្រឡប់មកពីមន្ទីរស្នងការក្រមព្រះនគរបាលវិញនោះកំពុងតែអង្គុយសម្រាកកាយដោយការនឹកមួម៉ៅក្តៅក្រហាយស្ដាយទ្រពដែលបានបាត់បង់នោះស្រីបម្រើដើរបន្ទន់ខ្លួនចូលទៅជិតលោកទាំងពីរដោយការគោរពលោកស្រីស្រីបម្រើជម្រាបលោកស្រីអ្នកលេងដែលបានឆក់កបោកលោកស្រីឥឡូវនេះវាមកសុំជួបនឹងលោកស្រីវាបានប្រាប់ថាវានាំយករបស់ទាំងអស់នោះមកប្រគល់ជូនលោកស្រីវិញលោកអង្ញានិងលោកស្រីហាក់ដូចជាសាឡាងកាំងដោយការងឿងឆ្ងល់ព្រោះលោកមិនដែលឃើញចោលណាមួយលួចយកទ្រព្យគេហើយហើយយកមកប្រគល់ឲ្យម្ចាស់វិញដូច្នេះឡើយឯងនិយាយថាម៉េចលោកអង្ញាសួរបញ្ជាក់ដោយការចង់ដឹងអាចោដែលវាឆក់កបោកនោះវាយកអីវ៉ាន់មកឲ្យវិញឬចាស្រីបម្រើឆ្លើយឡើងវាយកអីវ៉ាន់មកជូនវិញឥឡូវវាឈរនៅមាត់ជណ្ដើរលោកអង្ញានិងលោកស្រីស្ទុះក្រោកឡើងហើយនាំគ្នាដើរចេញទៅមើលសំដោយការរុះរាន់លោកទាំងពីរឈប់ឈរសម្លឹងមើលមកសំដោយការពិនិត្យពិច័យលោកស្រីចេះតែនឹកស្រមៃថាហាក់ដូចជានៅចាំមុខសំបាននៅឡើយសំបានមិនទាន់ខ្លួនចុះហើយលើកដៃសំពះលោកអង្ញានិងលោកស្រីដោយសេចក្តីគោរពនៅត្រង់មាត់ចិនដៅនោះឯងឯងឈ្មោះអីលោកស្រីសួរឡើងនៅឯណាសំលោកស្រីមេត្តាអត់ទោសផងចុះទៀតប្រុសសំឆ្លើយឡើងព្រមទាំងលើកដៃសំពះខ្ញុំបាទជាអ្នកឆក់កបោកលោកស្រីទៀតប្រុសអញដឹងហើយព្រោះអញនៅចាំមុខឯងបានលោកស្រីនិយាយកាត់ឡើងតែអញចង់ដឹងថាឯងឈ្មោះអីនៅឯណាខ្ញុំបាទឈ្មោះសំទៀនប្រុសឈ្មោះសំលោកស្រីឧទានឡើងតិចៗរូបរាងមុខមាត់ឯងដូចជាក្រាន់បើដែរតែហេតុអីក៏
ឯងទៅរកស៊ីលួចឆក់គេអញ្ចឹងនៅគ្រប់ចំនួនទាំងអស់ទៀនប្រុសសំឆ្លើយឡើងហើយជូនរបស់ទាំងអស់ទៅលោកអង្គាសម្បូរសម្បត្តិប្រាក់ខ្ញុំបាទចាយអស់តែ50រៀលប៉ុណ្ណោះឯកបោកនោះខ្ញុំបាទចាំបាច់ត្រូវក្រវែងចោលទៅហើយទៀនប្រុសលោកអង្គាបានហៅសំឲ្យឡើងទៅលើផ្ទះហើយយករបស់ទាំងអស់ទៅពិនិត្យមើលជាមួយលោកស្រីលោកឃើញថារបស់ទាំងអស់នៅសល់គ្រប់ចំនួនហើយលោកអង្គាក៏ញញឹមស្រស់ឡើងភ្លាមតែលោកបែរទៅជាសម្លឹងមើលមកសំដូចជាចង់ស៊ីសាច់ហើយនិយាយឡើងថាកាបូបស្បែកក្រពើរបស់អញថ្លៃជាង1000ណាមិនមែនលេងធេងទេសំខំប្រឹងញញឹមទាំងមុខក្រៀមហើយនិយាយឡើងដោយការគោរពថាសំទោសទៅចុះលោកត្រីកាបូបនោះខ្ញុំបានក្រវត្តចោលទៅហើយព្រោះខ្ញុំបាទក្រែងគេចាប់បានខ្ញុំបាទសូមឆ្លៀតយកឱកាសនេះចូលមកជម្រាបដើម្បីសូមទទួលនៅកំហុសរបស់ខ្ញុំបាទដែលខ្ញុំបាទបានជាប្រព្រឹត្តជ្រុលទៅហើយខ្ញុំបាទមិនដែលធ្លាប់លួចផ្លន់គេមកពីមុនសោះទៀតប្រុសខ្ញុំបាទជាអ្នកធាក់ស៊ីក្លូតែខ្ញុំបាទរកស៊ីក្លូធាក់មិនបានថ្ងៃនេះខ្ញុំបាទអត់បាយពេញមួយថ្ងៃព្រោះគ្មានប្រាក់ទិញសេចក្តីស្រេកឃ្លានបានបង្ខំចិត្តខ្ញុំបាទឲ្យហ៊ានប្រថុយឆក់កបោកលោកស្រីដើម្បីយកប្រាក់ទៅទិញបាយទទួលទានតែលោកខ្ញុំបាទឃើញប្រាក់និងរបស់ដែលមានតម្លៃជាច្រើនព្រមដោយនាមបាននោះខ្ញុំបាទក៏ប្រញាប់ប្រញាល់យកមកជួលលោកស្រីវិញខ្ញុំបាទសង្ឃឹមថាប្តីជគុណនិងលោកស្រីមុខជាអាណិតអាសូរខ្ញុំបាទហើយអត់ទោសឲ្យខ្ញុំបាទជាមិនខានអើពួកអាឯងនេះវាអញ្ចឹងលោកអង្គានិយាយផងសាយផងដោយការហួសចិត្តហួសខ្លាំងកំហុសរបស់អាឯងនេះវាធ្ងន់ណាស់អញអត់អូនឲ្យមិនបានទេហេតុផលដែលអាឯងថាការដែលអាឯងធ្វើជាចោលឆក់ព្រោះសេចក្តីស្រេកឃ្លាននោះអញស្ដាប់ដូចជាមិនចូលទៅជាសោះគណៈនោះទឹកមុខរបស់សំឡើងស្លាំងដូចជាអត់ឈាមភ្លាមព្រោះសំមិនបានជានឹកនាថាលោកអង្គញានឹងនិយាយយ៉ាងនេះសោះឡើយបើតាមធម្មតាមនុស្សទាំងឡាយដែលលើកឡើងទោសឲ្យមនុស្សទុច្ចរិតក្នុងពេលដែលជននោះដឹងនូវកំហុសរបស់ខ្លួនព្រោះក្រៅពីការបានរបស់ទ្រព្យមកវិញហើយជនទុច្ចរិតនោះនឹងបានដឹងនូវកំហុសរបស់ខ្លួនដែលគួរតែទទួលនូវសេចក្តីមេត្តាត្រាប្រណីពីម្ចាស់ទ្រព្យទៀតផងមុនពេលដែលសំនិយាយថាអ្វីតទៅទៀតលោកស្រីក៏និយាយលោឡាឡើងថាអញស្ដាយកបោករបស់អញណាស់ឯងយករបស់អញទៅលាក់ទុកឯណាទេដឹងទេលោកស្រីសំឆ្លើយឡើងបើខ្ញុំបាទលាក់កបោកនោះទុកខ្ញុំបាទចាំនាំយកមាសប្រាក់មកជួលលោកស្រីវិញធ្វើអីទៀតប្រុសពេលនោះលោកស្រីស្រែកហៅអ្នកបម្រើរបស់លោកឲ្យចូលមកជិតហើយលោកបង្គាប់ទៅអ្នកបម្រើឲ្យនាំខ្លួនសំទៅប្រគល់ឲ្យប៉ូលីសសំភិតភ័យជាខ្លាំងនៅពេលដែលលើពាក្យបង្គាប់របស់លោកស្រីនេះអានេះគឺជាចោរដែលឆក់កបោកអញពួកឯងនាំយកវាទៅបោកទៅប្រយ័ត្នកុំឲ្យវារត់រួចណារបស់របរអីអញយកពីវាមកវិញអស់ហើយមុនពេលអ្នកបម្រើនិងអ្នកបើករថយន្តនាំយកខ្លួនទៅប្រគល់ឲ្យប៉ូលីសសំបានក្រាបសំពះអង្វរកសំទោសលោកអង្គាសម្បូរសម្បត្តិនិងលោកស្រីម្ដងទៀតបដិជនលោកស្រីសំមេតាអត់ទោសឲ្យខ្ញុំបានម្ដងទៅចុះទៀនប្រុសបើយកខ្ញុំបានទៅឲ្យប៉ូលីសខ្ញុំបានមុខជាប់គុកហើយអោឯងដឹងថាជាប់គុកដែរលោកស្រីនិយាយឡើងដោយការខឹងសម្បាបើឯងខ្លាចជាប់គុកអញ្ចឹងអាឯងធ្វើចោលធ្វើអី
អញអត់ទោសឲ្យអាឯងមិនបានទេស្រាច់តែប៉ូលីសទៅចុះសំងើមុខឡើងសម្លឹងមើលមុខលោកអង្ញានិងលោកស្រីដោយក្រសែភ្នែកដែលសម្ដែងនូវការអង្វរករលោកស្រីលោកស្រីគួរតែអាណិតចោលដែលដឹងនូវកំហុសរបស់ខ្លួនហើយលែងទោសឲ្យគ្នាផងទៅចុះទៀនប្រុសទេអញមិនអាណិតទេលោកស្រីគវីក្បាលហើយនិយាយឡើងខ្លាំងខ្លាំងអញអត់ទោសឲ្យចោលមិនកើតទេអាឯងធ្វើចោលអាឯងត្រូវទៅជាប់គុកលោកស្រីបែរមុខទៅខាងអ្នកបម្រើនិងអ្នកបើករថយន្តដែលឈរនៅជិតលោកទៅពួកឯងនាំយកវាទៅបកនៅបង្អែបង្អងដល់ណាទៀតអាពាក្យថាគុកជាពាក្យដែលមនុស្សទាំងឡាយខ្លាចហើយមិនចង់ដល់ចិត្តឯសំក៏ខ្លាចគុកដូចអ្នកដតីដែរការបពាកអង្វរកបានខ្លាយទៅជាខ្យល់ហើយសំក៏ស្ទុះក្រោកឈរឡើងហើយសាច់តិចដោយសេចក្តីក្រេវក្រោធលោកស្រីសំនិយាយឡើងដោយពាក្យសម្ដីធម្មតាគ្មានការគោរពខ្ញុំបាទដឹងច្បាស់ក្នុងពេលនេះថាសេចក្តីល្អវាគ្មានប្រយោជន៍អីទេបើដឹងថាអញ្ចឹងខ្ញុំបាទក៏មិនយករបស់ទាំងនេះមកជូនលោកស្រីវិញដែរតែខ្ញុំបាទស្មានថាលោកស្រីមុខជាអនុតសោដល់ចោលម្នាក់ដែលបានឆក់លោកស្រីព្រោះសេចក្តីសេចក្លៀនលោកស្រីកំពុងឲ្យអ្នកបម្រើទៀតទៅនាំវាយកទៅសំបានកាត់ចិត្តក្នុងខណៈនោះភ្លាមក្នុងការប្រងព្រៀបចាំប្រយុទ្ធតស៊ូនឹងពួកអ្នកបម្រើរបស់លោកអង្ញាសម្បូរសម្បត្តិដើម្បីដោះខ្លួនប៉ាំងដៃស្ដាំរបស់សំដែលបានក្តាប់ទុកជាស្រេចនោះបានដើរចំស្គៀមអ្នកបើករថយន្តដែលចូលមកចាប់តាមពាក្យបញ្ជារបស់លោកស្រីហើយធ្វើឲ្យអ្នកបើកបររថយន្តនោះដួលព្រុសទៅលើអិតអ្នកបម្រើម្នាក់ទៀតស្ទុះចូលមកប្រឡូកនឹងសំភ្លាមលោកស្រីនិងលោកអង្ញាបានស្រែកហៅមនុស្សម្នាក្នុងផ្ទះឲ្យមកជួយចូលចាប់សំទៀតហើយសំកម្មករអភ័ព្វដែលភ្ញាក់រលឹកក្នុងកំហុសរបស់ខ្លួនក៏ត្រូវពួកអ្នកបម្រើរបស់លោកអង្ញាសម្បូរសម្បត្តិប្រហែលជា10នាក់មកចោមរោមវាយដំច្រំធាក់ម្នាក់មួយដៃមួយជើងលោកអង្ញានិងលោកស្រីឈរសម្លឹងមើលដោយការភ័យក្រែងសំរត់រួចសំខំប្រឹងតស៊ូដើម្បីរត់ចុះចេញពីផ្ទះនោះតែពួកអ្នកបម្រើបានចោមរោមជុំវិញខ្លួនដើម្បីស្ទាក់ផ្លូវខណៈនោះជើងរបស់អ្នកណាមួយបានធាក់ត្រូវចំពោះសំពេញទំហឹងធ្វើឲ្យសំដួលចុះភ្លាមក្នុងពេលដួលចុះនេះសំត្រូវពួកគេចោមធាក់ទាត់តាមចិត្តតល់តែលោកអង្ញាស្រែកខន់ណ៎ហើយប៉ុណ្ណឹងបានហើយតិចលោកវិងប់ទៅនាំឲ្យវិបាកដល់អញអើអានេះវាក្រន់បើណាស់ផងវាដាល់អាគុណដួល2 3ត្រឡប់ទៅនាំគ្នាជួយលើកវាឡើងហើយយកវាទៅបកទៅបន្តិចទៀតអញទៅតាមក្រោយសំឈឺចាប់ក្រំគ្រាពេញរាងកាយពួកអ្នកបម្រើចាប់ទាញកត្រាក់អាវឲ្យសំក្រោកឡើងរង្វង់មុខរបស់សំហើមពោឡើងចិញ្ចើមនិងបបូរមាត់បែកឈាមសំត្រូវពួកអ្នកបម្រើអូសចេញពីផ្ទះទាំងកម្លាំងហាក់ដូចជាគ្មានអាណិតអាសូរមេត្តាត្រាប្រណីអ្វីបន្តិចបន្តួចណាសោះឡើយក្នុងពេលម៉ោងជាមួយគ្នានោះសំក៏បានទៅជ្រកនៅក្នុងទីឃុំឃាំងរបស់ប៉ូលីសពិតណាស់បើទុកជាយ៉ាងណាក៏ដោយសំក៏មុខជាត្រូវតុលាការកាត់ទោសដាក់គុកក្នុងឋានៈជាចោរលួចឆក់ជាមិនខានតែសំក៏សុខចិត្តទទួលយកនៅបាបកម្មដ៏ធ្ងន់នោះដោយការចាំបាច់ដែរការនេះជាទរណកម្មនៃម្ចាស់ទ្រព្យដែលមិនអាណិតអាសូរឬមេត្តាត្រាប្រណីដល់សំដែលជាមនុស្សធ្វើខុសហើយ
ព្រមទទួលនៅកំហុសនោះសោះដូច្នោះកម្មករអ្នកមានបាបកម្មគួរឲ្យអាណិតក៏ត្រូវក្រុមប៉ូលីសបញ្ជូនខ្លួនទៅតុលាការតាមពាក្យចោទរបស់អัยការចោទក្នុងឋានៈជាអ្នកលួចឆក់ទ្រព្យសម្បត្តិរបស់គេចម្លើយព្រមទទួលសារភាពតាមពាក្យចោទទាំងអស់ដោយឥតមានប្រកែកតវ៉ាអ្វីឡើយហើយបានជម្រាបតុលាការថាហេតុដែលនាំឲ្យខ្លួនឆក់ទ្រព្យរបស់គេនោះក៏ព្រោះតែសេចក្តីស្រេកឃ្លានប៉ុន្តែចម្លើយបានសុំនៅសេចក្តីអនុគ្រោះពីតុលាការសូមឲ្យតុលាការមេត្តាបន្ធូរបន្ថយទោសខ្លះប៉ុណ្ណោះមើលទៅអាចដូចជាថាតុលាការក៏បានអនុគ្រោះដល់ចម្លើយខ្លះដែរលោកចាងវ៉ាងបានវិនិច្ឆ័យកាត់សេចក្តីដាក់គុកសំចំនួន6ខែសំត្រូវឈានជើងចូលទៅកាន់គុកធំនៃក្រុងភ្នំពេញម្ដងទៀតថ្ងៃខែបានកន្លងផុតទៅដោយសេចក្តីទុក្ខលំបាកជាខ្លាំងទាំងរាងកាយនិងចិត្តជីវិតក្នុងគុកធំរបស់សំម្ដងនេះគ្មានមិត្តភក្តិណាចូលទៅសាកសួរសុខទុក្ខសោះឡើយសំត្រូវគេប្រោឲ្យធ្វើការធ្ងន់ធ្ងរហើយរស់នៅដោយអាហារអាក្រក់អាក្រក់ក្នុងមួយថ្ងៃមួយថ្ងៃតែ4 5ម៉ាត់ប៉ុណ្ណោះ6ខែនៅក្នុងគុកធំសំបានស្រក់សាច់ឈាមចុះជាច្រើនទាល់តែខុសប្រក្រតីស្ទើរតែមើលមុខមាត់មិនយល់សំខំខំថ្មិញម្នាក់អត់ធន់ទទួលទោសអត់ធន់តស៊ូនឹងសេចក្តីទុក្ខវេទនានៅក្នុងគុកធំទីបំផុតអិសរភាពជាទីស្នេហាក៏បានវិលត្រឡប់មករកសំវិញព្រឹកនោះលោកចាងវ៉ាងរួងនៃពន្ធនាគារបានហៅសំឲ្យចូលទៅជួបហើយប្រាប់ដំណឹងថាសំត្រូវរួចទោសហើយព្រោះតុលាការបានចេញដីកាបង្គាប់ឲ្យដោះលែងខ្លួនគុកគេធ្វើឡើងសម្រាប់ដាក់មនុស្សខូចមនុស្សអាក្រក់អ្នកទោសទាំងអស់គឺជាមនុស្សទុច្ចរិតប្រព្រឹត្តខុសគន្លងច្បាប់លោកចាងវ៉ាងរួងបានឲ្យអវាទដល់សំដោយទឹកមុខញញឹមញញែមហាក់ដូចជាជួយត្រេកអរក្នុងការដែលសំបានរួចទោសឯងគួរតែប្រែចិត្តគំនិតត្រឡប់ខ្លួនមកធ្វើជាបរិបទល្អវិញមុខមាត់ឯងមិនគួរជាអញ្ញាកោសោះខ្ញុំសូមឲ្យពលសពសាធុការដល់ឯងសូមឲ្យឯងបានជួបប្រទះតែនឹងសេចក្តីសុខសេចក្តីល្អតរៀងទៅហើយសូមកុំត្រឡប់មកឲ្យខ្ញុំឃើញមុខវិញទៀតសាធុសាធុសំលើកដៃសំពះទទួលពលសពសាធុការនេះរាប់ថាជាព្រះគុណដ៏ធំលើសលប់ដែលប្រតិគុណមេត្តាដាស់តឿនក្រានរំលឹកហើយឲ្យពលសពសាធុការដល់ខ្ញុំបានខ្ញុំបាទនឹងខំតាំងចិត្តតាំងខ្លើមធ្វើឲ្យខ្លួនបានទៅជាពលរដ្ឋល្អតរៀងទៅ។